សួស្តីបាទថ្ងៃនេះគឺថ្ងៃទី30ខែ8 2024បាទសួស្តីថ្ងៃត្រង់បាទនៅទទួលទានអាហារថ្ងៃត្រង់ពួកឯងពួកអ្នកគ្នាទៅមកពីស្រែបាទខ្ញុំគឺបានត្រីបាទត្រីលើកខ្លះខ្លះទៅខូចបាទនៅជាមួយខ្ញុំនៅលោកវាមួយឆ្នាំសឹកមក4ឆ្នាំ5ឆ្នាំបាទដងនេះដងនេះគឺនៅជាមួយខ្ញុំតាំងពីនៅលោកកាលខ្ញុំនៅព្រៃគឺខ្ញុំនៅបានមួយឆ្នាំជាមួយខ្ញុំដងនេះដងនេះគឺមានអត្ថប្រយោជន៍យើងថតរក្សាលំនឹងជិះកយន្តក្តីជិះម៉ូតូក្តីដើរក្តីទៀតទៅគឺវារក្សាលំនឹងបានបងប្អូនទស្សនាទៅជាជាក់ភ្នែកវាមិនញាក់បាទកាមេរ៉ាយើងកាន់ទៅវានឹងបាទបន្តែខូចអត់ហើយនេះគៀងបាទនឹងយ៉ាងណាបើអត់ដើរបាទបន្តទៀតទៅគ្នាក៏វានៅជាមួយខ្ញុំយូរដែរហើយពួកបងប្អូនដែលទស្សនាខ្ញុំជិះម៉ូតូក្តីជិះកយន្តក្តីគឺខ្ញុំមានដងនេះសម្រាប់ថតបាទបានរកសល់លំនឹងបានតាមពិតផ្លូវគឺពិបាកផ្លូវអលក្ខបាទប៉ុន្តែបានដងនេះជួយបាទបានដងនេះជួយជួយ70-80%ដើម្បីរសារលំនឹងទៅបើយើងវាបានញាក់ដៃទួយប៉ុន្តែកាលណាក៏វានៅតែរសារបានច្រើនជាងបាទអញ្ចឹងកាលណាបើយើងថតយើងដាក់កាមេរ៉ាដងនេះអញ្ចឹងវាជួយយើងបានច្រើនជាងបាទតើខូចអីបាទស្ដាយដែរកាលខ្ញុំទិញដូចជា100ជាងបាទ100ដុល្លារជាងដងនេះអញ្ចឹងព្រះទៅមុខពុកម៉ែបងប្អូនឡើងបានឃើញទេសភាពតង់ផ្លូវឡើងបានឃើញខ្ញុំជិះម៉ូតូគូយន្តបើឃើញក៏យ៉ាប់ភ្នែកបាទវាអលក្ខលក្ខច្រើនពេកបាទនេះយើងកាន់ដៃធម្មតាយើងកាន់ចេះវាអត់ទៅល្អទេស្លូសិនវាអត់ទៅនេះថតវាមើលទៅវាប្រាប់ឬក៏បាក់ទស្សនាបាទទោះបីតែទេសភាពនេះស្អាតប៉ុណាក៏ដោយប៉ុន្តែចូលដល់នេះហើយគឺវេទនាហើយបាទបាទវាល្មមទីខូចនៅខូចអីពោះយើងនៅខេត្តព្រះវិហារវាឆ្ងាយគ្រឿងបន្លាស់វាឆ្ងាយជាងដែរបើនៅពេញយើងអាចឲ្យគេមើលប៉ុន្តែមើលវាអីរើបើបោះញោមអាមុនតែអ៊ីរឺហើយគឺពិបាកប្រើចុះណាវាដាក់យើងទៅវិលខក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 វាអត់នេះខ្ញុំប្រែអានេះអស់ពីរហើយអាមុនដងរឹងធំយើងតិចអូស្មូអានេះស៊ីយន់នេះស៊ីយន់ម៉ាក់ស៊ីយន់ឃើញចេញក្រោយ100ជាងបាទប៉ណ្ណឹងមានលុយណាទិញទៅបាទវាយើងសេដ្ឋកិច្ចរត់ទិញកោស៊ីមិនបានផងប៉ណ្ណឹងថាវាបើយើងស្ដាយទេសភាពខាងនេះយើងថតស្អាតដូចស្អាតអីដូចស្អាតទី1យើងមានដងនេះយើងប្រើទៅវាមើលមិនសោះសំភ្នែកហើយវាទេសភាពវាធ្វើកាន់រីល្អសុំសិនរីល្អមិនតែបើវាអត់នេះហើយថតបានថតដៃនឹងបាទវាយើងក្លែកក្លែកវាបាក់យើងចង់ជិះកយន្តដើរទៅព្រៃជិះកយន្តធ្វើអីអត់បែបនេះអត់កើតទេបាក់
ាទស្ងប់ចិត្តខ្ញុំហ្នឹងកាន់ដាក់កាន់នៅលោកដាក់ក្បាលហងសាក់ឬថងយាមដល់ពេលនេះដាក់ក្បាលខោឬក៏កត្រកម៉ូតូហើយចាក់អាលាក់លាក់ទៅវានេះថ្មវានៅកាន់ដែរទេខ្ញុំប្រើមកទៅស្រែថតពូមេមបូឃើញ15ឃ្លីបអីទេអត់ទេវាកាន់ឈរវាហើយវាខូចបើមិនខូចដាច់ខ្សែបើកអត់ដើបាទបើកទៅចេញទៅភ្លើងផ្លិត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 នេះបាទនេះភ្លើងនេះលែងដើអត់គៀងបាទបាទសោះដែរនេះដងខ្ញុំវាគូសំនេះបាទ5ឆ្នាំចូល6ឆ្នាំហើយគូសំនេះវានៅកាត់ភ្លៀងកាត់ភាសាប្រើគេរហូតសួស្តីបាទបានទទួលទានអាហារពេលថ្ងៃត្រង់ជូនពរទទួលទានអាហារឆ្ងាញ់ទាំងអស់គ្នាសុខស្រួលចុងខែ8នេះត្រៀមបងការទាំងអស់គ្នាលោកស្រែលោកផ្ទះលោកដីបងគេក៏ទៅកាលយើងខ្ចីទៅទីលុយយូរមុំមិនប្រើប្រាស់អីទេបាត់អស់លីងមែនទេហើយសងគេគេគិតចំនួនលុយគ្រប់លេខគ្រប់ទិន្នន័យរបស់គេបាត់ផ្នែកដល់បាត់ផ្នែកដល់ចាំមកថាជីវិតយើងងើបមិនរួចប្រយងើបមិនរួចនឹងអង្គការចិនប្រយគេមិនមកចិនយើងនេះយើងខ្លួនយើងនេះគាត់ថាដូចថាវាមកខែ20ថ្ងៃជាងដូចអត់ប្រឹមធំទៅ3 4 5ដងដល់បាយមកខួយអាសនប់ចិត្តខ្ញុំទៀតអាសនប់ចិត្តខ្ញុំនេះចាំអើយអស់ឲ្យថតប្រយបាយបាយបាទសុខសប្បាយបងប្អូន